ភូមិក្បាលរមាសស្ថិតក្នុងខេត្តស្ទឹងត្រែងមានទីតាំងតាមបណ្ដោយទន្លេស្រែពកដែលជាដៃទន្លេនៃទន្លេមេគង្គប្រជាពលរដ្ឋភាគច្រើនគឺជាជនជាតិដើមភាគតិចពូណងពួកយើងរស់នៅដោយរីករាយជាមួយទន្លេព្រៃឈើហើយនឹងធនធានដ៏សម្បូរបែបពួកយើងក៏គោរពយ៉ាងខ្លាំងទៅដល់អារ្យអ្នកតារបស់ពួកយើងដែលបានស្ថិតនៅក្នុងភូមិហើយនឹងការពារពួកយើងទន្លេស្រែពកគឺមានសារៈសំខាន់ណាស់សម្រាប់ពួកយើងទន្លេបានផ្ដល់ទៅដល់អ្នកភូមិគ្រប់អ្វីៗជាពិសេសការនេសាទគឺជាសកម្មភាពនៃរបរសម្រាប់ចិញ្ចឹមជីវិតដ៏សំខាន់សម្រាប់កត់កងជីវិតរបស់ពួកយើងតាមពីដើមមកជាពលរដ្ឋនៅភូមិបលមាសជាដើមតិចនៅទំលៀមទំលប់មិនដែនខ្ញុំចង់ប្រាប់ពីរដ្ឋតិចប្រវត្តិសាស្ត្រនោះហ្នឹងហើយពួកពីដើមគឺជាដើមប្រទេសការរស់នៅសពនៅភូមិកគេរាប់អានគឺការមានការសាមគ្គីគ្នាតលខែចែតនោះមិនគេនេសាទអាថ្មផុសហ្នឹងមានភ្លើងចលុះមួយអើគេអើយតើបំភ្លឺមើលទៅអត្រីរៀលគេចាប់នំកមុំកម៉ាច់កូនក្មេងខ្មាំងទៅចាប់ទៅពុនកូនជាដើមតិចខ្ញុំមិនដែលការលើដូរទេបានមកត្រីតែប៉ុណ្ណឹងកូនច្រាមម្នាក់មកដុំក៏យកចែកគ្រប់គ្រួសារទាំងអស់មិនដែលតែគិតជាលុយជាកាក់ប្រាក់មាសអឺអានេះមិនបានទៅគិតលុយអានេះមិនបានទៅចេញសាំងអានេះមិនទៅទៅចេញព្រៃមិនដែលទេគឺទៅនេះម្លប់អញ្ចឹងអញ្ចឹងខ្ញុំតាប្រជាពលរដ្ឋនៅនេះគឺពងបែកទៅលើនេសាទចម្បងជាងគេបងអស់សម្ងាយខ្ញុំជឿថាសម្ងាយគេលក់អល់ព្រឹកក៏មិនតែការហូបចុកគេគ្រប់គ្រាន់អ្នកនេសាទចំពោះនេសាទខ្ញុំក៏មិនដឹងជាលក្ខដែរអ្នកនេសាទចំពោះខ្ញុំផ្ទាល់ខ្ញុំនេសាទដែលលក់ត្រីអល់ព្រឹកដែរប៉ុន្តែលក់5គីឡូក៏ຕົក1គីឡូសម្រាប់ផ្គត់ផ្គង់ក្រុមគ្រួសារខ្ញុំដែរមិនដែលលក់អស់ទេប្រភពប្រាក់ចំណូលឥឡូវតាមខ្ញុំពិនិត្យមាននេសាទមួយមុខដែលប្រភពចំណូលទន្លេនិងភូមិរបស់យើងគឺត្រូវបានគម្រាមកំហែងដោយសារទំនប់សេសានក្រោម2ប្រសិនបើទំនប់សេសានក្រោម2ត្រូវបានសាងសង់តើទន្លេសេសាននិងទន្លេស្រែពកនឹងជួបគ្នានៅកន្លែងណាអាងស្តុកទឹករបស់ទំនប់និងលិចភូមិក្បាលរមាសយើងត្រូវបានបង្ខំឲ្យចាកចេញពីភូមិរបស់យើងបងជាអញ្ចឹងសំទោសផងដែរមិនមែនវាយប្រហារដល់ការងារអភិវឌ្ឍទេដល់ការងារអភិវឌ្ឍទេផងពេលឥឡូវយើងសុខសប្បាយបានសើចកាក់ក្អែបានផឹកស៊ីជាមួយគ្នាបានដើរមានសម្ផស្សរូបរាងគ្រប់គ្រាន់ដែលយីមានហូបគ្រប់គ្រាន់កាយវិការអូសប្បាយរ៉ាស្លៀកពាក់គ្រប់គ្រាន់ខ្ញុំថាឥឡូវជាប្រយោជន៍ខ្ញុំវងស្រេចសក់ក្អែស្រស់ប្រំប្រៃដោយសាររមុខរបស់អីក៏បានចុងក្រោយខ្ញុំជឿថាពេលបាត់បង់នឹងការនេសាទបាត់បង់ត្រីសាច់នឹងនៅទន្លេហើយលើបាត់ធម្មជាតិយើងផ្លែសពូនមុខផ្លាស់ហើយមិនដែលបណ្ដោកអាក់អាយទេចុងក្រោយនាំជាប្រត់ខ្ញុំរកអីសម្រាប់នេះមានគេចរោបានមិនមានក្រអត់មានមុខបោអីទេខ្ញុំជឿថាមរត់ប្រត់ជាប្រត់នេះពីធានាចុងក្រោយបន្តិចចុងក្រោយមិនតិចទេចុងក្រោយមិនដែរនឹងមិនតិចទេចុងក្រោយជាប្រត់ខ្ញុំសក់ទៅផ្នែកនៅជង្គង់ខ្លួនឯងហ្នឹង